សម្រាប់បងប្អូនដែលចង់ប្រើប្រាស់កម្មវិធីបានលឿនបាទចេញក៏លឿនចូលក៏លឿនវិធីនេះគឺអាចជួយដល់អ្នកបាទអញ្ចឹងកុំខាតពេលយូរជួបកាន់វីដេអូយើងចូលមកកាន់ការកំណត់មកអ្នកនរគ្នាបន្តមកទៀតអ្នកនរគ្នាទៅរកពាក្យabout device បាទអូខេនេះ about device ចុចកន្លែងនេះមួយមកហើយអ្នកនរគ្នារកពាក្យមួយទៀតគេដាក់ថា version បាទ version កន្លែងនេះហើយយើងចុចកន្លែង version number ឲ្យបាន6ដងមកបាទអញ្ចឹងវានឹងបើកមុខងារថ្មីនៅក្នុងមួយទៀតគេហៅថា system update កន្លែងនេះបាទអញ្ចឹងយើងរកពាក្យdeveloper option បាទយើងទៅបើកមិញនេះទៅចេញថ្មីបាទអញ្ចឹងយើង scroll មកក្រោមមកបាទដើម្បីទៅបើកមុខងារឲ្យអេក្រង់របស់យើងបាទដើរលឿនជាងមុនបាទអូខេយើងអស់មកក្រោមទៀតមកបាទអូទៀតយើងរកពាក្យកន្លែងនេះគេដាក់ថា window នេះបាទយើងចុចទៅលើនឹងមួយមកយើងយក 5x មកអូខេយើងខាងក្រោមនេះយើងយក 5x ដូចគ្នាខាងក្រោមមួយទៀតយើងយក 5x ដូចគ្នាចុះបើសិនបងប្អូនចង់បានលឿនខ្លាំងយើងបិទយើងចូលមកហើយយើងបិទខាងលើគេដូចគ្នាមកបាទយើងចូលមកបិទទាំងអស់មកវានឹងលឿនខ្លាំងតែម្ដងបាទសម្រាប់បងប្អូនដែលចង់បានលឿនគឺត្រូវតែម្ដងអញ្ចឹងយើងកុំដាក់លឿនពេកបាទយើងដាក់មុំបានហើយបើយើងដាក់លឿនខ្លាំងវាអាចនឹងស៊ីថ្មបន្តិចបាទអ្នកនរគ្នាអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណេះឯងបាទជួបគ្នាវីដេអូក្រោយ